អាចមើលឃើញទាហានម្នាក់ខ្ញុំកំពុងស្ថិតនៅក្នុងតំបន់បឹងត្រកួងនៅពីក្រោយខ្នងខ្ញុំអ្នកឃើញព្រំដែនខុសច្បាប់ដែលកាត់ផ្តាច់ភូមិរបស់កម្ពុជាចំនួន4ខ្ញុំទៅតែត្រូវបានស្រែកគំហោកដាក់ដោយទាហានសៀមម្នាក់នេះជាភស្តុតាងដែលមានឯកសារបញ្ជាក់ថាពួកគេកំពុងរំលោភកិច្ចព្រមព្រៀងសន្តិភាពពួកគេកំពុងរំលោភកិច្ចព្រមព្រៀងឈប់បាញ់ហើយសកម្មភាពរបស់ពួកគេគឺពោពេញទៅដោយភាពមិនស្មោះត្រង់ទាំងស្រុងគ្រាន់តែម្សិលមិញនេះមានពលរដ្ឋខ្មែរម្នាក់បានចូលទៅក្នុងទឹកដីកម្ពុជានៅខាងក្រោយខ្ញុំនេះដើម្បីត្រឡប់ទៅផ្ទះរបស់គាត់វិញគាត់ត្រូវបានចាប់ខ្លួនដោយកងទ័ពបរទេសឈ្លានពានក្នុងពេលដែលគាត់ព្យាយាមចូលទៅផ្ទះរបស់គាត់នៅលើទឹកដីខ្មែរហើយប៉ុណ្ណឹងគឺគ្រប់គ្រាន់ដែលអ្នកត្រូវដឹងហើយនេះគឺបំពានច្បាប់នៃកិច្ចព្រមព្រៀងឈប់បាញ់នេះបំពានច្បាប់នៃកិច្ចព្រមព្រៀងសន្តិភាពពួកគេកំពុងបំពានច្បាប់អន្តរជាតិពួកគេកំពុងលួចដីកម្ពុជាពួកគេកំពុងលួចផ្ទះសម្បែងពលរដ្ឋខ្មែរដោយឈូសឆាយកំទេចវាឲ្យរៀបដល់ដីខ្ញុំទៅតែត្រូវបានស្រែកដាក់ដោយទាហានថៃនៅពេលខ្ញុំដើរចូលមកខ្ញុំអាចនិយាយបានថាជាអ្នកសារព័ត៌មានម្នាក់យើងមានបានសារព័ត៌មានត្រឹមត្រូវយើងមានសិទ្ធិអំណាចពេញលេញពីរាជរដ្ឋាភិបាលកម្ពុជាដើម្បីឈរជើងនៅទីនេះនៅលើទឹកដីកម្ពុជាប៉ុន្តែខ្ញុំនៅតែត្រូវបានស្រែកដាក់ដោយទាហានសៀមអ៊ីចឹងវាគឺបែបហ្នឹងប៉ុន្តែទង់ជាតិតែមួយគត់ដែលមានភាពស្របច្បាប់គឺទង់ដែលខ្ញុំកំពុងកាន់នៅក្នុងដៃរបស់ខ្ញុំឥឡូវនេះទង់ជាតិដែលនៅពីក្រោយខ្នងខ្ញុំនោះគឺខុសច្បាប់ទាំងស្រុងវាជាស្នាមប្រឡាក់នៅលើទឹកដីកម្ពុជាវាមិនមែនជារបស់ពួកគេទេពួកគេមិនមែនជាម្ចាស់កន្លែងនេះទេហើយដីនេះគឺជាដីរបស់កម្ពុជាហើយនឹងនៅតែជាដីកម្ពុជារហូតហើយយើងនឹងយកវាមកវិញដូច្នេះមានភូមិចំនួន4ដែលមានប្រជាពលរដ្ឋរស់នៅប៉ុន្តែមិនអាចត្រឡប់ទៅផ្ទះវិញបាន4ភូមិក្នុងនោះមានសាលារៀនមានគ្លីនិកពេទ្យមានមន្ទីរពេទ្យគឺការកាត់ផ្តាច់ទាំងស្រុងនៅហេដ្ឋារចនាសម្ព័ន្ធស៊ីវិលពលរដ្ឋទាំងនេះកំពុងរងចាំនៅក្នុងជំរំដើម្បីបានត្រឡប់ទៅផ្ទះវិញពួកគេគ្មានកន្លែងណាផ្សេងដើម្បីទៅនោះទេគឺគ្មានកន្លែងណាទាល់តែសោះតំបន់ដែលនៅតែស្ថិតក្រោមការគ្រប់គ្រងរបស់កម្ពុជាត្រូវបានបំផ្លិចបំផ្លាញទាំងស្រុងពលរដ្ឋទាំងនោះមិនអាចត្រឡប់ទៅផ្ទះវិញបានទេហើយពួកគេក៏មិនអាចចូលទៅមើលការខូចខាតដែលពួកបរទេសឈ្លានពានបានធ្វើទៅលើផ្ទះរបស់ពួកគេបានដែរព្រោះពួកគេទាហានថៃបានកាត់ផ្តាច់ផ្លូវចូលហើយពួកគេបានលួចយកដីនោះពួកគេបានលួចយកវាទាំងស្រុងយើងបានឮសំឡេងផ្ទុះកន្លែងដែលពួកគេកំពុងដាក់គ្រឿងផ្ទុះដើម្បីឈូសឆាយដីនៅម្ខាងទៀតនៃកុងតឺន័រទាំងនេះគឺជាការបំផ្លិចបំផ្លាញទាំងស្រុងនិងគ្មានសល់អ្វីទាំងអស់